អ្នកណាធ្វើអ្នកនឹងទទួលអ្នកណាធ្វើបន់អ្នកនោះបានបន់ហើយអ្នកណាធ្វើទុកអ្នកនោះបានទុកអ្នកណាធ្វើសុខអ្នកនោះបានសុខសុខតោសុខតាណាងបើឲ្យសុខគេគេឲ្យសុខវិញឃើញទេញាតិញោមសុខខោបញ្ញាសាអុជាយោការសន្សំបន់នាំមកនៅសុខសុខខាងលក្ខតិបញ្ញាបន់នឹងឯងនាំមកនៅសេចក្តីសុខឃើញទេញាតិញោមហ្នឹងចឹងហើយបានមានកតិលោកមួយលើកឡើងបញ្ជាក់អំពីតាម្នាក់ចាំស្ដាប់រឿងហ្នឹងបន្តិចអើយអ្នកសេជាចាំស្ដាប់បន្តិចទេញោមណាតាម្នាក់ហ្នឹងនៅជាមួយកូនស្រីព្រោះយាយស្លាប់ចោលទៅនៅជាមួយនឹងកូនស្រីជីវភាពហ្នឹងក្រពិបាកញាតិញោមនឹងពិបាកវេទនាប៉ុន្តែអាការពិបាកនោះឯងមិនមែនបានឲ្យកូនទៅធ្វើចោលមិនមែនបានទូលមានកូនឲ្យទៅលួចគេទេគាត់តែងតែទូលមានកូនថាអញ្ចេះខ្ញុំកូនណាបើឲ្យសុខគេគេឲ្យសុខយើងវិញបើឲ្យទុកគេគេឲ្យទុកយើងវិញណាកូនណាកូនឯងយកតាពាកនឹងយកទៅគិតទៅហើយយកទៅទៅតែងឲ្យចាំទៅឪគ្មានអីចែកឲ្យទេជីវភាពវាក្រកូននឹងក៏គេរៀនចាំបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញបើឲ្យសុខគេគេឲ្យសុខខ្ញុំវិញពេញចឹងចាំហ៎ញោមញោមឯងចាំហ៎ចាំញោមសាយចាំហ៎ចាំចាំញោមកានចាំហ៎បើឲ្យសុខគេគេឲ្យសុខខ្ញុំវិញបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញតើនាងនឹងពេញកំមអាយុ16ទៅណាមកណាទន្ទែងតែប៉ុណ្្នឹងឯងញោមទៅអស់ក៏ទន្ទែងអញ្ចឹងទៅរត់អីក៏ទៅទន្ទែងអញ្ចឹងទៅផ្សារក៏ទៅថាអញ្ចឹងបើឲ្យសុខគេគេឲ្យសុខខ្ញុំវិញបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញថ្ងៃមួយក្នុងព្រះបរមរាជវាំងព្រះរាជាធ្វើពិធីមហោស្រពឲ្យប្រជានុរាស្ត្រអាចបានទៅលេងវាំងលេងល្បែងកំសាន្តសប្បាយប្រជានុរាស្ត្រក្នុងវាំងនាងនេះលើគេថាមានបុណ្យមានទានអញ្ចឹងក៏សុំឪទៅឪខ្ញុំសុំទៅដើរលេងគេផងណាឪណាគេធ្វើពិធីមហោស្រពសប្បាយណាស់ឪនៅក្នុងវាំងអញ្ចឹងខ្ញុំសុំទៅដល់ម៉ោងដល់ពេលខ្ញុំត្រឡប់មកផ្ទះវិញឪក៏មិនខ្វាត់កូនតែទៅដើរលេងអត់មានទៅដើរច្រៀងទៅដើរសប្បាយអីទេដើរលេងតែទិញតែហ្នឹងឯងបើឲ្យសុខគេគេឲ្យសុខខ្ញុំវិញបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញតែប៉ុណ្្នឹងឯងស្រាប់តែពរិជាញាតិញោមបុតរបស់ពរិជាហ្នឹងគេដើរមើលវិជានរិះបុតបុតរបស់ស្ដាច់ណាមួយអាមាតបារោហិតហ្នឹងគេដើរមើលវិជានរិះណាសុខសบายណាយ៉ាងម៉េចយ៉ាងម៉េចសบายលេងទៅយ៉ាងម៉េចយ៉ាងម៉េចដើរដើរទៅវាប៉ះនាងហ្នឹងដើរក្បែរស្ដាច់កូនស្ដាច់ហ្នឹងលឺចានាងហ្នឹងដើរថារហូតបើឲ្យសុខគេគេឲ្យសុខខ្ញុំវិញបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញអញ្ចឹងស្ដាច់ក៏ហៅមកសួរឲ្យអាមាតហៅអាមាតហៅមកនាងហ្នឹងក៏មកថ្វាយអង្គមបរិជ្ជបុត្រឬនាងឯងថាម៉េចមិញណាបើពេតព្រះអង្គបើឲ្យសុខគេគេឲ្យសុខខ្ញុំវិញបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញពាក្យហ្នឹងវាពិតអញ្ចឹងមែនក្រាបទូលព្រះអង្គពិតអញ្ចឹងមែនហើយនាងឯងចេះពីណាឲ្យខ្ញុំព្រះអង្គផ្ដាំមកអញ្ចឹងបើឲ្យសុខគេគេឲ្យសុខខ្ញុំវិញបើឲ្យទុកគេគេឲ្យទុកខ្ញុំវិញព្រះជាបុត្រនឹងតែចាំមើអញកូនស្ដាច់អញឲ្យទុករិះនឹងមើចាំមើរិះវាឲ្យទុកវិញអត់
anh đồn chưa kể kịp chẳng nghe nhiều nhiều mấy ở đây á ở còn vô bây đấy á thòm đá nữa nè ngài sạch nâng kể kịp kể kịp thả chẳng mơ anh con sạch chẳng mơ ai tục đi nâng mơ đi nâng về ai tục anh về nhọn ai tam nà cả chẳng mơ sắp phép bà mát bà mát anh chôn về ăn tầng hay tự ai kể thơ à rộng bó nát đai bỏ nất nôm nát để ngay nhà miên ao chiều luôn đây là một lúc thôi mà đá mà đây là miên hãy đặt nam bư vào chỗ lấy nam bư vào chỗ không đang phẳng dù mà ai niên đang xì ở ngọt mới chẳng mơ về ai tục anh bên ớt thì chọn trên này hát đấy nhở à mát của chỗ từ vẹn tới kế co từ bạp nẹ chùm ân là ha cái thôi nôm và đặt đấy nhớ nôm đang ngành hãy cái đặt nam bư hay là nam bố chỗ từ tôi đã tham bư tham bố cho tới hai cái mình dốt một vài bởi đi chứa bất nơi cả lại nâng tiếp ai à mát chui đa rô niên nâng tờ nát khơi niên nâng cả hào niên nâng mau hả lỡ dưỡng sẽ đập lưu biện niên anh tháp bởi đúng hả bởi sọc dưỡng kì ai sọc bởi sọc kì kì ai sọc dưỡng bởi tục kì ai tục dưỡng hả lỡ dưỡng sọc bởi tí á dưỡng chọn bởi tiên nôm ni mình miên nè nam miên nè nôm lọ nè ai tình niên bò thì phong nó biết để niên tha bởi đu hồng chăng ạ niên nâng bàn bàn nôm màu niên nâng kết thả o nó nôm là o nôm bởi nét nôm bởi xa mà lăng và tục hộp luôn ấy đôi bê ừ nâu tia bàn ấy hộp chân miên là do chun lộn nẹ miên con ái nôm bởi nét bởi nâng mà ai hộp luôn ấy bàn tê nhớ ta ơi ừ đỡ nhộm nhôm ấy đã do ai ớ mũi khuôn tờ tê à bán tờ đo ớ ở nó chút ớ ớ quát nóng có kịch nhóm bàn rùa bàn ấy nóng có miền bài tật khla khla ngay khla đạch bê bàn là xa chà vọt chân vợ bàn hộp khuôn ấy đội bê tục lo lo chân chun lộn nẹ miền côn nó ở chà vọt nên là cha ông slay nhà cha tập ăn khnai đấy đấy nhở vô tập chung là cha vọt chắc quạt nẹt miên cuốn quạt thà quạt lọt bàn bài tập khạc khạc bìa cha vọt dốc nôm nắng vô tập chung là cha vọt tử bằng đằng vọt nè xong say vọt ông slay vẫn đằng vọt tập ăn khnai còn đằng đùng đằng vọt nè dốc đã ơi cha quạt kịch nghĩ nôm đi lõ à anh tự vọt mà đón bàn tự tay bàn sổ so bàn sổ phê nó cần khlem tay thấy nghiết ấy tay tuyết bàn là xa đồn chỉ thế mà tục hộp luôn anh đôi mình tầm nó tục gọi đồn chỉ cái đó cái nẹ điệp chăm hộp đó tần nắng về mấy đấy nợ con đồn chỉ đó đó đồn chỉ đó nhổ đồn chỉ cái thà bò là bò nan tinh tuyết người ta khan là khủ cha vạt đi cả đi ở tập bán đó khủ cha vạt đi cả chân bạch hồ với bà kê là khủ thông đó gió cả nôm nâng bà kê là khủ thông tới nhỉ tập đó là khủ thông là khủ cha vạt đi cả nè thôi nhà nôm nâng về lõ cho được bò sạch nhỉ
ចាំមើលមើលណាគេមានកូនកសាងវត្តអាត្មាអញចេះអូលោកសេដ្ឋីចឹងមានតែយកទៅជូនលោកសេដ្ឋីហើយគាត់គុណនឹងដូចនៅស្រុកយើងចឹងឲ្យតែជុំហើយនឹងតាំងតែគាត់គុណអូឯកឧត្តមលោកជំទាវអីណាគេជួយកសាងវត្តណាជូននំសំជូនដងលោកគ្រូចារិកាណាគាត់គុណដែរជូនលោកសេដ្ឋីជូននំសេដ្ឋីទេដូចហ៊ានហូបទេឯងបានធ្វើសេដ្ឋីអាស្រ័យបារោហិតចឹងមានតែជូនបារោហិតដែរយកទៅជូនបារោហិតប្រោហិតនេះគេថាឯងបានធ្វើប្រោហិតអាស្រ័យលើស្ដេចយេដោយម៉ែចោស្ដេចយកទៅថ្វាយស្ដេចទៅញោមញោមអើយដល់ស្ដេចបាត់ហើយស្ដេចគេថាណែនំអញ្ចឹងមិនទៅត្រូវរៀះគេមានលទ្ធភាពបរិភោគនំអញ្ចឹងប្រហែលតែស្ដេចតាអញ្ចឹងសោយខ្ទេចទៅញោមសោយខ្ទេចបែកពពុះមាត់ហើយវិបែកមកដាច់ខ្យល់ផឹងព្រះមហាក្សត្រហ្នឹងមិនត្រូវឲ្យបរិយបុត្រហ្នឹងមិនអញ្ចឹងឯងញោមឯងត្រូវបីដែរសោយទីវង្គតទៅញោមថ្ងៃស្ដេចសោយទីវង្គតកូនដើរពពាតព្រៃឯណោះអត់មានដឹងអីលីងតើបានគេចេញបញ្ជាចាប់គេដឹងតែព្រះមហាក្សត្រពលនំឯងចេញបញ្ជាចាប់ចាប់ដំបងចាប់ប្រោហិតអ្នកឯងពពលស្ដេចណាអ្នកឯងចង់ឡើងជាស្ដេចតើអត់ទេលោកអាមាតលោកមេតបខ្ញុំបាននំនេះមកពីលោកសេដ្ឋីទៅចាប់សេដ្ឋីមកមួយទៀតសេដ្ឋីតាទេខ្ញុំបានមកពីលោកគ្រូចៅវត្តិកាកុំឲ្យខ្ញុំមានបានមកពីណានំនេះបានពីលោកគ្រូចៅវត្តិកាចាប់លោកគ្រូចៅវត្តិកាមកទៀតទេអាត្មាបានពីដូនជីទៅចាប់ដូនជីមកទៀតដូនជីតែអាត្មាបានពីអាចារ្យតើតែខ្ញុំបានពីអាចារ្យតើតែចាប់អាចារ្យមកទៀតអាចារ្យចាប់តានោះតែតានោះខ្ញុំមេតាបៃតាមិនដែលដាក់ទោសទៅលើកូនទេតាបិទចិត្តឈឹងបាទត្រូវឲ្យនំហ្នឹងខ្ញុំអ្នកធ្វើកាលណាប្រាប់ទៅកូនគេចាប់កូនមិនអញ្ចឹងហ៎ខ្ញុំហ៎អញ្ចឹងគាត់ថាហ្នឹងឯងនំហ្នឹងខ្ញុំអ្នកធ្វើក៏គេចាប់តានឹងទៅអត់មាននិយាយច្រើនទេចាប់យកទៅប្រហារជីវិតតែហ្មងណាញោមចាប់យកសម្រាប់ចោលតែហ្មងអត់មាននិយាយច្រើនទេកូនស្រីឲ្យឡៃទៅក្នុងព្រៃរកអស់ត្រឡប់មកវិញឬអ្នកចិត្តខាងគេថាកងតបមកចាប់ឪនាងឯងទៅបាត់ហើយរត់តាមញោមរត់តាមអាមាតខ្លះគេឲ្យតំណែងដល់ព្រះរាជបុត្រនៅពពាតសួននៅណោះថាបីដាព្រះអង្គសោយទីវង្គតហីមិនបានសោយទីវង្គតពលនំអត់ចាប់អារម្មណ៍តែនំនឹងនំលណាទៀតញ៉ែញ៉ោក៏រូតរះមកដល់កន្លែងនឹងសួនអ្នកណាអ្នកបំពល់បៃតាថាតាមួយដល់កន្លែងពិឃាតដើរទៅកន្លែងនឹងទៅញ៉ោទៅកន្លែងនឹងរៀបនឹងប្រហែលជីវិតកូននេះទៅដល់តាមពិតកុំសម្លាប់ឲ្យខ្ញុំនំនេះមិនមែនឲ្យខ្ញុំធ្វើទេនំនេះបានមកពីខ្ញុំហើយក៏មិនមែនខ្ញុំអ្នកធ្វើដែរបានមកអំពីព្រះរាជបុត្ររាជបុត្រមកដល់នឹងភ្លាមសួរបើមិនជឿសួរព្រះអង្គមើលនំនឹងខ្ញុំម្ចាស់បានមកពីព្រះរាជបុត្រហួសចិត្តញោមអ្នកឃើញពាក្យនាងហ្នឹងបើឲ្យសុកគេឲ្យសុកខ្ញុំវិញបើឲ្យទុកគេឲ្យទុកខ្ញុំវិញអ្នកឃើញតែពាក្យហ្នឹងហ៎ញោមហួសចិត្តចឹងហើយបានថាមិនគួរអីប្រមាថត្រង់ដែលថាឲ្យសេចក្តីទុកដល់អ្នកដតីទុកនោះវារមែងបានមកខ្លួនវិញក្រោយមកបានឡើងព្រះរាជាក៏យកនាងនឹងធ្វើមហេសីទៅញោម
បានគុណនាងនឹងដែរដោយនឹកឃើញអាពាក្យហ្នឹងងាប់អស់ឪមួយបាត់អញ្ចឹងញោមញោមអើយអញ្ចឹងយើងកុំភ្លេចទេញោមណាបើឲ្យសក់គេឲ្យសក់យើងវិញបើឲ្យទុកគេឲ្យទុកយើងវិញឮនៅញោមកុំភ្លេចណានេះត្រង់ហ្នឹងឯងដែលថាព្រះសម្មាសម្ពុទ្ធព្រះអង្គតម្រង់សត្វលោកដើម្បីស្វែងរកសេចក្តីសុខទាំងអស់គ្នាសម្មញ្ញាវិស័យវាកើតចេញមកអំពីព្រះសម្មាសម្ពុទ្ធបើអត់ព្រះអង្គសំដែងទេតើសត្វលោកឯណាយល់គុណមេត្តាយល់គុណបិតាយល់គុណបុព្វការីជនណាដោយសារព្រះអង្គឯតាព្រះអង្គប្រាប់សត្វលោកអំពីគុណល្មើសគុណបុព្វការីមិនខ្មៀតខ្មៃធ្វើការងារប្រឹងប្រែងតែឆ្លោះគ្នាពិតរងាកំព្រាសពកំព្រាទាំងគុណធម៌ចិត្តញាប់ញ័រសែនអភ័ព្វខ្វះញាតខ្វះទាំងទ្រព្យកំព្រាសពស្អប់ព្រោះធម៌ឃើញទេញោមអញ្ចឹងព្រះអង្គប្រាប់សត្វលោកណាមិនដឹងគុណល្មើសគុណមេដាបៃដាសត្វលោកនោះមិនល្អហើយយើងមើលបារមីធម៌ទាំង30ឥឡូវញោមផ្លប់សោតបារមីឯណាផ្លប់សោតឯណាញោមណាអេតេតេទានបារមីសម្បានណោផ្លប់សោតឯណាចេះណោអ្នកងឹតចេះណោចេះញោមអីចេះចាឥឡូវ10នឹងទានសិលនៃកមៈបញ្ញាវិរិយៈខន្តីសច្ចៈធដ្ឋានមេត្តាអបេខា10ចាំមិនឃើញកតញ្ញូតាបារមីផងនៅឯណាមិនសោតមកដែរបើព្រះលោកអង្សំដែរលោកអង្សំមកកណោថាបានជាអត់មាននៅក្នុង10នេះគឺកតញ្ញូបារមីនេះអ្នកបកើតទាំង10នឹងចេញមកឃើញទេញោមកតញ្ញូដូចជាគ្រឹះដូចជាផែនដីអញ្ចឹងកាលណាមានផែនដីដើមស្វាយដើមសលិតដើមសឡៅកបោខ្ទុំដើមស្ដៅដើមស្លែងដើមស្លួងដើមស្អីទាំងអស់ផ្ទះថ្មដសរឥដ្ឋបិទគ្រឿងសឡៅអាក្រៅសឡុងអាក្នុងសលិចចន្ទដល់កាច់ក្បាច់ចម្លាក់ហ៊ានធ្វើ3-4ជាន់គ្រប់ថ្នាក់អាស្រ័យលើមានផែនដីមែនញោមមានផែនដីមានអីទាំងអស់យ៉ាងណាមិញបើមានកតញ្ញូខន្តីក៏មានទានក៏មានសិលក៏មានមេត្តាក៏មានតែបើអត់កតញ្ញូហើយស្អីក៏អត់ដែរមែនទេយើងមើលអាជាតិសតុបុតប្របាទពមិសាមើលញាតញោមមិនសម្លាប់បៃតាឯងឲ្យសោយទីវង្គត់សម្លាប់បៃតាឯងឲ្យសោយទីវង្គត់ក្រោយមកដឹងថាខ្លួនឯងសម្លាប់បៃតាហោះធ្វើបន់មិនមែនធ្វើដូចញោមឯងខ្លាំងជាងញោមរាប់រយដងញាតញោមសម្បីតែដង្ហែព្រះសរីរកធាត7ឆ្នាំ7ខែ7ថ្ងៃព្រះអង្គបរិញ្ញាបត្របាត់ទំនប់បំរុងភិក្ខុសង្ឃធ្វើបឋមសង្គាយនីលើភ្នំវេភិរៈធ្វើនោះធ្វើហោះតែនៅតែសោយទីវង្គត់ទៅនៅរក់រហូតមកដល់សប្តាហ៍ថ្ងៃអត់ទាន់មកវិញខ្ញុំមានញោមណាចិត្តប្រតិបត្តិអីចង់ទៅលេងគាត់ទេញោមអីនៅនៅរក់ទៅទេញោមអត់ទេអ្ហ៎ច្បាស់លាស់ហើយអូនឹងហើយដោយសារអីមកអំពីអត់កតញ្ញូបើមានកតញ្ញូនោះនឹងត្រនៅកុសលទាំងអស់នោះបានចឹងហើយបានសំខាន់ណាស់កតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាសំខាន់ណាស់ញោមគឺជាឫសគល់របស់កុសលគឺជាឫសគល់នៃកុសលទាំងពួងប្រធាននៃកុសលទាំងពួងឮទេញាតិញោមឮទេឮម៉ែនទេឮច្រើនគ្នាដែរណោះនឹងបើឮច្រើនគ្នាយើងពិចារណា
ត្រង់ចំណុចហ្នឹងហើយស្វែងរកសេចក្តីសុខនិងស្វែងរកនៅការរំលត់ទុក្ខដោយបរិបត្តិតាមធម៌របស់ព្រះសម្មាសម្ពុទ្ធរមែងបានសុខគ្រប់គ្នាសូមអនុមោទនាតោះថាតាមលោកមួយចាំចប់លោកទេណាញោមណាកុំថាខ្សត់ពេកថាលឺណាថាលឺឆាប់ត្រូវបន្ទុយលេខលំហអាកាសស្រឡះបវរជាទីត្រាច់ចរនៃសត្វបក្សីរុក្ខជាតិព្រៃភ្នំមនោរម្យប្រពៃជាទីត្រាច់នៃមរគីមរគីទន្លេចលសាមហាសាគរជាទីត្រាច់ចរមិឆានានីសង្ខាតតែងក្មេងចាស់ជារីជាទីលីលានៃកាមិនទៀងកាយមួយខណ្ឌ5ចូលចាំប្រុងស្ដាប់ដកខណ្ឌមួយស្លាប់នៅតែរូបរាងគល់ឈើធ្វើអស់នោះក្រានបើជាងគួខ្ពើមគួរៀងគួវៀងរកធកំអាងមានទ្រព្យជាប់ដោយយសស័កសេចក្តីមរណៈមិនស្គាល់ខ្មៅសគួសាងកុសលតំកល់ឲ្យល្អអ្នកសែបគប់ធមិនសូវតក់ស្លុតអនុមោទនាស្ដាប់ឮចុងក្រោយមែនទេអ្នកសែបគប់ធមិនសូវតក់ស្លុតណាញោមណាសូមបើសែបគប់ធទៅបានមិនតក់ស្លុតសូមអនុមោទនាយើងត្រូវទុយលេខត្រូវត្រូវថ្មមិនដឹងទេបើកុំចោតលោកអីណាញោមណានឹងការសំដែងធមមានកាលវេលាប៉ុណ្ណឹងចោះមានចំណុចណាលើសលោះខ្វះខាតមិនសមរម្យក្តីណាសូមញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់មេត្តាអធិស្ស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះមិននឹងបញ្ចប់ធមសំលើកបន់ប្រគេនប្រគល់ចាស់គ្រប់ព្រះអង្គជូនញាតិញោមប្រុសញាតិញោមស្រីទាំងអស់គ្នាសូមបានសុខចម្រើនសំសំប្រកបទៅនឹងពុទ្ធពររបស់ព្រះ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញោមញាតិប្រុសស្រីទាំងអស់គ្នាប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាកំបីអខាឡើយអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេញសមត្តាពធទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង